រានពោញាតញោមធ្វើដំណើរដោយជិះម៉ូតូចូលក្នុងព្រៃសង្ឃសាគមរុក្ខវឿនដោយញាតញោមឃើញនេះគឺព្រៃសង្ឃសាគមរុក្ខវឿនខេត្តឧត្តរមានជ័យដែលមានព្រះរាជប្រគុណបុណ្យសនួតជាព្រះមេគួនខេត្តឧត្តរមានជ័យផងជាម្ចាស់ជ័យលភ័យពានរង្វាន់ Equator Prize ពីអង្គការសហប្រជាជាតិ UNDP ផងហើយក៏ជាព្រះប្រធានសង្ឃសហគមន៍រុក្ខវឿនអូប្រៃឈើសង្ឃសហគមន៍រុក្ខវឿនផងហើយខែនេះសមាជិកលូនសវ៉ាតហើយរួមដោយញាតិញោមជាសមាជិកគណៈកម្មការប្រៃសង្ឃសហគមន៍រុក្ខវឿនរាជគុណព្រំហ៊ួនហើយតកងឡានសមាជិកលូនសវ៉ាតគឺអតីតជ័យហើយយើងបានជិះម៉ូតូចូលព្រៃទី1គឺដើម្បីចូលរួមអបអរសាទរថ្ងៃបុណ្យរុក្ខទេវាថ្ងៃបុណ្យរុក្ខទេវាគឺយើងនាំគ្នាថែរក្សាការពារព្រៃឈើសត្វព្រៃឬក៏នាំគ្នាដាំដើមឈើទាំងអស់គ្នាពូទាំងក្នុងទីវត្តអារាមក្តីសាលារៀនក្តីសួនច្បារតាមផ្លូវថ្នល់តាមភូមិតាមព្រៃរិចរិលចរាចរណ៍ពូជាដើមនៅទូទាំងប្រទេសកម្ពុជាយើងក៏បេះចូលរួមទាំងអស់គ្នាបើខ្មែរ15 16លាននាក់យើងដាំបានតែម្នាក់មួយដើមក៏យើងអាចថាបានកំណើនក្នុងមួយឆ្នាំគឺបាន15ទៅ16លានដើមឈើបាត់ហើយអូអញ្ចឹងម្នាក់ដាំតែម្ដើមក៏ចាត់ទុកថាយើងបានចូលរួមការពារបរិស្ថានធនធានធម្មជាតិយោងញាតឬក៏យើងបានការពារជីវិតមនុស្សជីវិតសត្វព្រោះអីដើមឈើវាជួយខ្យល់អុកស៊ីសែនវាជួយផ្នែកជីវិតអូផ្នែកជីវិតទាំងជីវិតមនុស្សទាំងជីវិតសត្វច្រើនពោថ្ងៃបុណ្យរុក្ខទេវា9កក្កដា2019ហើយប៉ិនណាស់ថាព្រៃឈើគឺវាបានផ្ដល់នៅអនុផលផ្សេងផ្សេងទាំងផ្លែឈើទាំងស្លឹកឈើទាំងមើមទាំងឫសទាំងដើមផ្សេងផ្សេងគឺយើងអាចបរិភោគបានជាចំណីអាហារឬក៏ជាចំណូលរបស់ព្រោះជាជំរោសត្វព្រៃរស់នៅហើយក៏វាជាជំរោសរបស់មនុស្សដែរមនុស្សត្រូវការជ្រកក្រោមដើមឈើជាមនុស្សហើយក៏មនុស្សក៏ត្រូវការដើមឈើនឹងមកធ្វើខ្ទមធ្វើផ្ទះធ្វើស្រះធ្វើក្រែធ្វើកាយត្រីធ្វើគ្រឿងសង្ហារឹមឲ្យផ្សេងផ្សេងដើម្បីប្រើប្រាស់ដែរក៏ប៉ុន្តែបើយើងចេះតែកាប់ជាតែបំផ្លាញ
អូគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនហើយយើងមិនគិតអភិរិយមិនគិតខែរសាមិនគិតការពារដូចនេះពីមួយឆ្នាំទៅមួយឆ្នាំការកាប់បំផ្លាញព្រៃឈើវាជាតកើឡើងរីឯការដាំការដាំឡើងវិញក៏ការខែរសាការពារឡើងវិញវាហាក់បីដូចជាមិនមានដូច្នេះមិនយូរមិនឆាប់វានឹងអាចអស់ច្រើនទៅអញ្ចឹងយើងក៏បីអាស្រ័យផលប្រកបដោយនិរន្តរភាពហើយព្រះសម្មាសម្ពុទ្ធហៅថាអរកសម្បទាអរកសម្បទាដល់ព្រមដោយការនាំគ្នាថែរក្សាការពារនឹងឯងច្រើនទៅទេស្ទៀតស្អាតហើយយើងយកមានស្លឹកពឿបៃតងខៀវលឿងក្រហមចម្រោះពឿមានផ្កាញោមឃើញផ្កាសសបោះចាដំណើរដីដើមក្រោះក្បៃដោះក្បៃតាមថាដោះផ្កាដោះអូបានចូលញាតិញោមកំពុងធ្វើដំណើរចូលទៅក្នុងព្រៃអីអាកន្លែងនោះពីងគោកក្បាន់ត្រពាំងគោកក្បាន់ត្រពាំងគោកក្បាន់ជាទីកន្លែងតម្កល់ព្រះពុទ្ធរូបមួយផងផងដែរហើយនោះព្រៃតំបន់សត្វផងអូព្រៃតំបន់សត្វកំសោកកំសោករស់នៅក្នុងព្រៃនោះអូមានតំបន់ផងទៀតបានថ្ងៃមុនឃើញទី10បាលអូឃើញទី10បាលអស់បាលបងអូប៉ាន់ក្បៃអត់ដល់ប៉ាន់ក្បៃអានោះរៀងវាក៏អាញ់អាចមុនណាណាទៅតោងមានយកដឹងហើយឃើញនៅក្នុងរបាំត្រុតនោះរបាំត្រុតមានទូពីពាកស្នែងតោងស្នែងអីនោះក្នុងព្រៃសងសហគមន៍រុក្ខវឿននេះមានសត្វកំសោងសត្វប្រើសត្វឆ្លូពីសត្វខ្ទីងរកោពីសត្វអីទៀតនោះពូមៀងល្មៀងមានដែរបាទអូមានក្តាន់ទៅអត់មានទេក្តាន់ទៅអត់ដែរឃើញមានអូក្តាន់បាច់ពូជហើយច្រើនអូសម្រាប់យាយអត់ដែរហើយអត់មានទេហើយអត់ទៀតច្រើនអូខ្លាអាមានក្លាមានរកោជ្រូកព្រៃមានសាយពោះតូចពោះធំបង្សាបង្សៃអីមានទាំងអស់គោព្រៃអត់ទេឲ្យថាមើលគោព្រៃអត់មានតែអាគោព្រៃណាតាមតែមើលទៅមានដូចតែ
ខាប់ប្រហែលតែនឹងគូដែរបើវាគាត់វាធំវាថឹកវាមួរអោប្រៃនោះវាស្ដីនឹងកោដល់ហាក់ទៅដោមទៅដោមក៏ដូចកោដែរមិនដូចតែហាប់ដូចវាទៅនឹងគូយកក្ហមដូចតែក្ហមមានពឺអីផ្សេងទៀតគឺកណាបើនៅវាមានគូវាពីក្រមរៀងគូគួយស្ដែកនេះណាវាវាល្អនៅឃើញតែចម្រាញ់ស្័យធ្លាក់អើយធ្លាក់អើយធ្លាក់ទេលើអូភ្លៀងវិញមិនបាក់ដល់ទេខ្លួននេះអូតែទឹកនេះគ្រូមានរៀបទេណាលោកគ្រូអូជ្រុលហើយឃើញដៃស៊ីទួតទួតភ្លៀងយើងដួលឲ្យប្រាប់ទេអូវាពីអែលព្រោះមកដួលមានរកកម្មជើញព្រោះភ្លៀងដួលជប់មើលអឺមើលតានេះមានភ្នែកក្រោយមករញ៉ាំបើចាំចាំបែកខោជឿណាចាំទឹកឲ្យគេចាំរញ៉ាំមកតប់រញ៉ាំបើចាំនេះចាក់ផ្លងឡើងមិនសើចទេចាំឆ្កល់ទឹកឲ្យគេមកតាំងឲ្យគេទីបុកខ្មងមើលទឹកឲ្យគេយ៉ាមិនខាត់តោបរទឹកចុះទៀតចាំឆ្កល់ទឹកឲ្យគេទៅអឺជុកជិះជុកជិះមកគុណហ៊ួនទេចឹងមានសេវាដែរអូដល់ហើយជួយអ្នកសងព្រីវ៉ាន់មីមកកែរូដល់មួយថ្ងៃទេនេះមិនគួរចុះទៅវាយចុះណាទៅណាបាទនេះទៅទៀតចង្វងឲ្យលោកគ្រូចុះសិនអរគុណចុះសិនបាក់លោចធ្ងន់ផងសោះបីវាចុះអូក្លោយទៀតណាអូក្លោចុះញើដើមនេះអាលុំហ្មងណាធម្មជាតិញាតិញោម
មានធម្មជាតិបែបើខោខ្នងមួយអាគេនៅអាចជិះម៉ូតូអីចុះបងមើល4-5គីឡូខ្ញុំនៅភូមិណាបាក់នឹមខ្ញុំខាប់បាក់នឹមខ្ញុំមកអីមកម៉ូតូតួណាតួណោណាទេខ្ញុំពីទៅអូជួចង់ណោជួចង់ហ្នឹងម៉ូតូនេះនៅខាងណាខ្ញុំដេកដើរគីឡូគីឡូម៉ាត់ឡើយខ្ញុំជួចង់នេះគីឡូម៉ាត់5,000អឺ5,000មើលយកមានទឹកឲ្យខ្ញុំអាយ៉ាបោះជ្រុះមើលទឹកបងហ៎ជឿនេះជឿចង់ឲ្យញ៉ានុនេះត្រោនោះអាហ្នឹងអូននយោបេះជឿតែសោះថាដូចខ្លួនឡងនោះចង់ភ័យរាមពូលបាតព្រៃហើយជូបញាតញោមប្រុសស្រីគាត់ដើរស្រ័យផលក្នុងព្រៃដោយដើររើសជឿចង់បាទនោះបេះជឿចង់នេះតាមតាមចង់ឈើតែបាញ់ផងមានតាមដើមឈើតែបាញ់ហើយជឿចង់នេះញាតញោមគាត់ឲ្យយកទៅលក់ដើម្បីបានប្រាក់កម្រៃចិញ្ចឹមជីវិតចិញ្ចឹមគ្រួសារហើយញាតញោមដឹងហើយថាបើយើងកំកាប់បំផ្លាញព្រៃឈើគឺវាបានប្រយោជន៍យូរអង្វែងបានរហូតច្រើនពោបានរហូតបើយើងកាប់បំផ្លាញអស់ពីអស់បានមួយថ្ងៃច្រើនពោទីអស់អូមានទីអូមិនចេះឈប់ទេចេះឈប់ទេតែមានព្រៃរោច្រើននេះល្អញាតញោមស៊ីកាដែរអេអានេះគេទៅត្រូវឆ្នាំទៅត្រូវឆ្នាំដែរទេគ្លឹមមិនក្រាតែងទៅខ្វៀលគូហើយហូបលេងតិចតិចបានមានដើមហល់ពោទេដល់ពេលមានព្រូនមានស្ដីយ៉ាងដូចជាវាកំចាត់ឈ្ងុយច្រើនពោមកគល់ប្រខោយោឈ្ងុយនេះបោះញោមហីណែនេះបានមួយករងឯណាទឹកយកទឹកឲ្យញោមហូបអត់ដប់ហើយអឺហើយកុំធ្វើអីខុសច្បាប់ណាអឺដើរបេះបេះទៅប៉ុន្តែដើមឈើដើម្បីកុំកាប់ហើយមួយទៀតការដាក់អន្ទាក់សัตว์ទីអីហាមណាហាមដាក់អន្ទាក់សัตว์យ៉ាងនេះដើរតួនេះត្រីហាមឆក់ហាមប្រើឧបករណ៍ឆក់អើបើជិះពីមកៅស៊ូបន្តិចបន្តួចយកមកអីហ៎ដល់នេះដល់នេះច្រើនមួយទីទេអីគេអានេះហៅតងសាយហ៎ទៀតដោះចេញគេខ្ញុំប្រាប់គ្រូជូបជូបដោះហ្នឹងហើយជូបដោះចេញប្រាប់គ្រូហ្នឹងគេប្រាប់ថាមានឃើញជាក់នេះឲ្យស្មើមកដោះហ្នឹងហើយជូបដោះចេញ
កំតុកចូលទៅប៉ាន់ប្រៃកំច្រានពោញញញោមកំពុងតែធ្វើដំណើរជិះម៉ូតូចូលក្នុងប្រៃសង់សាគមរុក្ខវឿនខេត្តឧត្តរមានជ័យពោដើម្បីអបអរសាទរថ្ងៃបុណ្យដាំដើមឈើហៅថាថ្ងៃបុណ្យរុក្ខទេវា9កក្កដា2019ហើយអាត្មាភាពបងប្រមហ៊ួនហើយញោមប្រុសញោមប្រុសឈ្មោះអីញោមគួងវងគួងវងសួងវងពួកញោមប្រុសសួងវងជាសមាជិកក៏ដូចជាគណៈកម្មការប្រៃសងសហគមន៍រុក្ខវឿនខេត្តឧត្តរមានជ័យហើយញោមបានដប់ម៉ូតូពោជិះចូលមកក្នុងប្រៃដើម្បីមើលទេសភាពទឹកដីប្រៃប្រសាសត្វប្រៃក្នុងនោះយើងឃើញច្រើនជាងគេសត្វស្វាពោសត្វស្វាហើយក្នុងនោះផងដែរគឺយើងមើលទីកន្លែងតម្កល់ព្រះពុទ្ធរូបទាំង8ព្រះអង្គដែលអាត្មាភាពលួនសូវាតបានអំពាវនាវបណ្ឌិតញាតិញោមកន្លងមកដើម្បីនឹងកសាងព្រះពុទ្ធរូបតម្កល់ទុកក្នុងព្រៃដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខសេចក្តីចម្រើនដល់ព្រៃឈើសត្វព្រៃគួងវងតរៀងទៅហើយក៏ជាផ្លូវនាំមកនៅសេចក្តីសុខសន្តិភាពទាំងមនុស្សទាំងសត្វទាំងសម្បត្តិធនធានធម្មជាតិទឹកដីព្រៃឈើនិងសត្វព្រៃផងដែរហើយក៏ក្នុងនាមខ្មែរជួយខ្មែរគឺខ្មែរជួយខ្មែរការពារព្រៃឈើខ្មែរជួយខ្មែរធ្វើបុណ្យកសាងព្រះពុទ្ធរូបពោជាអានិសង្ឃគឺព្រះពុទ្ធទ្រង់ត្រាសម្ដែងចែកទុកមកថាអានិសង្ឃនៃការកសាងព្រះពុទ្ធរូបគឺរមែងបានអានិសង្ឃច្រើនពុទ្ធពោជាមហាតេជោបូជាប្រពុតមានដេជាឈ្នះអមាសត្រូវគ្រប់ទិសទីច្រើនពោតទោះបីមានសត្រូវណាប៉ុនប៉ងចងយាយីខ្លោបខ្លាយរដ្ឋីចាញ់ចេស្ដាញាតិញោមមើលទេសភាពទឹកដីប្រៃប្រសានេះស្អាតណាស់នេះស្អាតស្មៅហើយអត់មានអាណាដាំទេនេះជាធម្មជាតិច្រើនពោតហើយស្មៅនេះបានជាចំណីអាហារដល់សត្វព្រៃដូចជាសត្វស្រុកគោក្បីក៏អាចឆៃបានហើយសត្វព្រៃក្នុងនោះប្រើឆ្លូសរមៀងខ្ទិញតំសោងអូសត្វព្រៃផ្សេងផ្សេងស្វាអីហ្នឹងក៏អាចឆៃនៅស្មៅនេះបានហើយស្មៅនេះមានឱជារសឱជារសឆ្ងាញ់មិនដឹងពោះអូពោះអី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 លូតលូតម៉ាននេះហ៎ពោះនេះពោះចាញ់ពោះចាញ់ពេលថ្ងៃជិតពោះពោះអត់ពឹសទេពោះសាំងសើពោះថ្នាលសោងពោះព្រៃពោះថ្លាន់ពួកហ្នឹងញាតិញោមបើពោះវែកពោះមានពឹសអត់ចាញ់ទេញោមពេលថ្ងៃចាញ់ដែរអាយ៉ាចាញ់ដែរវែកអានេះអីចាញ់ហ្នឹងតែវាស្ដុកឲ្យស្ងាត់ចេះអូស្ដុកស្ងាត់ឲ្យចាញ់ដែរពេលថ្ងៃក៏ចាញ់ដែរពោះបាញ់មើលទៅតំណងក្បាលលេបលេបទៅតំណងពុកវិញខ្មៅអត់ខ្មៅអ្ហ៎ខ្មៅប៉ាលឹបអាយ៉ាវែកក្បៃវែកក្បៃវែកអានេះអមច្រើន
សពេសតាវរិហន្តុសពេសតាវរិហន្តុសពសត្វទាំងអស់សំកំបីមានពៀនឹងគ្នាព្រោះអាត្មាភាពអាញាតយោមកនេះគឺមិនមែនមកព្យាបាទដល់សត្វទេគឺយើងមកការពារសត្វនឹងឯងហើយជិះម៉ូតូទៅក៏ជួបពស់វាកាត់អូប៉ិនកោជើងច្រានពោខ្មៅសង្ស័យវែកអានាមឬក៏វែកក្បៃខ្មៅអានេះវាឲ្យយើងជួបទេវាលឿនណាស់អូវាគិចលឿនណាស់អូអាសត្វតែវាដកយាយទៅវានេះបើសិនណាស់ខ្លះនេះយើងជួបទេអូយ៉ាងណានេះទៅមករាវបាត់បាត់លឿនណាស់អាសត្វសត្វប្រភេទនេះគឺវាគិចខ្លួនលឿនអត់ដែលឲ្យយើងជួបទេប៉ុន្តែឥឡូវវាអត់ដែលធ្វើឲ្យយើងទេណាមានមនុស្សទៅធ្វើបាបវាធ្វើបាបវាវាមិនដែលធ្វើអីទេវាមិនដែលធ្វើឲ្យយើងទេណាជួបតែស្ពេសមិនដែលធ្វើអីយើងមិនដែលធ្វើអីវាវាមិនដែលធ្វើអីយើងហ្នឹងហើយរត់ទៅវាទៅពោសัตว์វាកាចសាហាវយ៉ាងណាតែក៏វាចាត់ទុកថាវាមិនដែលធ្វើបាបយើងមុនដែរមានតែយើងធ្វើបាបវាមុនតោះតើវាចាល់ច្រកបន្តដៃអញ្ចឹងណាអញ្ចឹងចាល់ច្រកទៅចាល់ច្រកទៅអត់ទៅតដៃខ្លះថាក្មេងធ្វើឲ្យវាអូតែងាយក៏ដែរធ្វើឲ្យយើងទេព្រៃនេះវាទៅពេញតែព្រៃអត់ដែលមានលីថាព្រៃណាអូទៅទៅវាទៅយើងក៏ដើរទៅយើងទៅសត្វតាមសត្វទៅណាចែកគ្នារស់ច្រើនពោក៏មកយកកត់ទៅរស់តែខ្លួនឯងហើយចែកនៅរស់បានសក់ទាំងអស់គ្នាអសម្រាប់ទេសភាពទឹកដីព្រៃឈើនៅក្នុងព្រៃសង្សកុមរុក្ខវឿននេះគឺស្អាតច្រើនពោក្នុងរដូវវស្សានេះគឺស្អាតមែនតើដោយសារមានទឹកភ្លៀងដូច្នេះសម្រាប់ធម្មជាតិហ្នឹងវាធ្វើឲ្យមានពើបៃតងស្រស់បំព្រងល្មមសំបីតស្មៅក៏ស្អាតដែរច្រើនពោប៉ុន្តែរដូវប្រាំងវាដែរបែរជាមានភ្លើងឆេះព្រៃវិញអញ្ចឹងគូកបីយើងថែរសាការពារកំដុតកំដុតភ្លើងឆេះព្រៃសោះណាវាប្រាំងវិញខំពលរត់មួយខ្មៅអ៊ូរត់ទៀតពលរត់មកឆ្លៀសចឹងណាតែបើសិនណាយើងមានស្អីមកជួកាត់វាអានោះមែនទេបើយើងពលរត់នឹងដែរពលរត់ញាស់ទេអូឡានឯងបានជាខែប្រាំងវាទៅឆេះព្រៃហើយខែវស្សាវាអត់ឆេះជប់ខែប្រាំងវាងាប់វាស្លៀកអាស្លឹកនេះអស់វាងាប់ហើយមិនឆេះតាមធម្មជាតិតែមានគេដុតឬយ៉ាងម៉េចមានគេដុតណាបើឆេះដែលងាយឆេះតាមធម្មជាតិណាមាក់មរោសัตว์មរោជឿមរោអីចេះចេះហើយតើក៏វាដុតស្ថានភាពមកប៉ុណ្ណឹងដែរអត់ឡោនេះចាំផុកបដៅអីអីអត់ចោះអីវៀងបើជួផុកអីញាតញោមចោះសិនហ្នឹងដូចមាននេះម៉ូតូចោះសិនហ្នឹងបានអីក៏មកម៉ូតូវាយកពេកមិនមានលីអាផ្លោនោះផ្លោនោះវាអត់វាអត់ផងវាដប់អត់ផងទៅដប់វិញ
ច្រានតោចោះដើរព្រោះអីវាមានផប L អញ្ចឹងអាណិតម៉ូតូណាឲ្យញោមក៏បើកទៅមុខតិចយើងធ្វើដំណើរតាមពីក្រោយច្រានតោពោការធ្វើដំណើរចូលក្នុងព្រៃញាតិញោមដឹងស្រាប់ហើយពាក្យថាព្រៃវាមិនសូវស្រួលទេព្រៃនេះនេះថាព្រៃធ្នងអូតំបន់ធ្នងតំបន់នេះអូសត្វតំបន់ឈើឈើត្រូវប៉ាន់ឈើប៉និតឲ្យញោមធ្នងតំបន់ធ្នងបងរួមគ្នាថែរក្សាការពារទឹកដីព្រៃឈើសត្វព្រៃឲ្យបានគង់វង្សតរៀងទៅអ្នកភូមិអ្នកស្រុកគេក្រៅពីមកអាស្រ័យផលគេអាចមកទេសនាមកលេងនេះខ្ញុំនេះមានកលួងកោកោយួនហ្នឹងកោយួននេះណាមែនឡានទេហ៎កោយួនណាកោយួនហ្នឹងកោយួនហ្នឹងគេមកអាស្រ័យផលហ្នឹងណាមកបេះផ្សិតបេះអីបេះអូយរោតែមកសត្វរោតែមកសត្វអត់តែមានប្រៃហើយគឺមានចំណីអាហារហើយណាមានចំណីអាហារមានថវិកាមានប្រាក់ចំណូលអ្នកប្រៃភ្នំរស់ដីសាប្រៃភ្នំតអ្នកតលេរស់ដីសាតលេអញ្ចឹងទៅជីវិតរបស់ខ្មែរយើងគឺជាងហ្នឹងអ្នកផ្សាររស់ដីសាផ្សារអញ្ចឹងទៅអញ្ចឹងហើយបានថាសមេតារួមគ្នារដ្ឋាភិបាលក្តីអាជ្ញាធរក្តីមន្ត្រីក្រសួងស្ថាប័នពាក់ព័ន្ធផ្សេងក្តីរួមទាំងជាតិហើយនិងសាសនាយើងក៏បីរួមគ្នាថែរក្សាការពារណាទាំងអស់គ្នាចូលរួមទាំងអស់គ្នាអូហើយកុំគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនអូយើងក៏បីគិតពីផលប្រយោជន៍រួមខ្លះអរដូចញោមអញ្ចឹងក៏កាត់ចំណាយទាំងម៉ូតូក៏ខ្លួនគឺអត់សាំងក៏ខ្លួនគឺអត់កម្លាំងកាយវាចាចិត្តក៏ខ្លួនគឺអត់ហើយគាត់ចោលប្រពន្ធកូនផ្ទះសបែងផ្ទះគាត់នៅក្រុងសំរោងឯណោះប៉ុន្តែរាល់ថ្ងៃទាំងយប់ទាំងថ្ងៃគាត់មកដេកតែក្នុងព្រៃជាមួយប្រសងនឹងឯងដាំចង្ហាន់ប្រគេនប្រសងផងចោះល្បាតព្រៃជាមួយប្រសងផងដូច្នេះបានបនឆានណាស់ប្រពុតទ្រងត្រាសំដែងជាអញຕົកមកថារាមរោបាវៈនរោបាយេជនីសេតុការកាបពញ្ញៈឧតបាណញ្ញៈយេតទន្តេឧបាសយ៉ងទេសង្ឃទវាចរតោចៈសទាបញ្ញំបវត្តិទេជួនទាំងឡាយណាបានការពីប្រៃឈើបានដាំដើមឈើធ្វើសួនច្បារជីកដងទឹកស្រះកសាងស្ពានសាលារៀនវត្តអារាមផ្សេងផ្សេងជួនទាំងឡាយនោះរមែងបានបន់ទាំងយប់ទាំងថ្ងៃពោការកសាងទីសនាសនៈទានក៏ដូចគ្នាអូចឹងហើយបានអាត្មាភាពលូនសវាតក៏តែងតែអំពាវនាវបណិបាតញាតិញោមតាមបណ្ដាញសង្គម Facebook YouTube website លូនសវាតផ្សេងផ្សេងគឺដើម្បីជួយដើម្បីជួយណាការពារទាំងសត្វមនុស្សទាំងសត្វសត្វទាំងសត្វសម្បត្តិធនធានធម្មជាតិគឺទឹកដីប្រៃឈើនឹងឯងឬក៏ការផ្ដល់ចំណូលជួយជាលក្ខណៈមនុស្សធម៌ផ្សេងផ្សេងច្រើនពោ
ញាតិញោមមើលស្មៅស្អាតណាស់ញាតិញោមអូទេសភាពស្អាតណាស់ញាតិញោមឃើញហើយស្មៅខៀវអូអត់មានគោមានក្បីចូលមកដល់នេះទេអូទឹកទៀតហើយទឹកទៀតហើយចុះស្អិនហ្នឹងអត់អីហើយពីដប់យប ពីដប់យប ក៏ជិះដែរការពៀព្រៃនេះមិនធម្មតាទេញោមសំបីតែយប់ក៏ជិះកាត់ដែរដើម្បីល្បាតព្រៃញោមលោកគ្រូទេមកថាញោមគេកាត់ឈើហើយអូនេះលក់ដាស់មកគ្រួនថាញោមដោះហើយណាមកពីលក្ខណាព្រៃមកឲ្យទៅយប់មកទៅយប់ហើយញោមអត់ខ្លាចទេប្រឈមមុខជន់មើលបើយើងត្រូវស្លាប់ស្មីនៅផ្ទះក៏ថាស្លាប់ចាំយកមានឆ័ត្រទៀតបាច់ញ៉ាហ្នឹងណាតាមយកមែនតាមណាញាតិញោមបងហ៊ុនបងហ៊ុនបើកម៉ូតូខ្លួនឯងហើយហើយទៅជាអន្តជីនោះអត់បើកទៅជាបងហ៊ុននេះបើកវិញបើបងហ៊ុនធ្លាប់ថ្នាក់នៅក្នុងព្រៃអានោះបើកតែក្នុងផ្សារក្នុងក្រុងលើកទូសាប់សិនអើញោមតែលោកមានការអីអើចុះសិនលើកទូសាប់សិនលើកទូសាប់អើច្រានពោញាតញោមការធ្វើដំណើរឆ្លងកាត់មកព្រឹកធំក្នុងព្រៃឃើញថាឆ្លងកាត់ទឹកដីព្រៃឈើសត្វព្រៃគឺដើម្បីល្បាតល្បាតព្រៃផងហើយដើម្បីមើលទេសភាពពោទឹកដីព្រៃឈើផងហើយក៏មានបំណងមកមើលទីតាំងតម្កល់ព្រះពុទ្ធរូបតម្កល់ទុកទាំង8អង្គ
ក្នុងប្រៃសង់សហគមន៍រុកកវឿននេះផងហើយសំបញ្ជាក់ថាការកសាងប្រពុតរូបតម្កល់ទុកក្នុងប្រៃនេះនឹងបានជាប្រយោជន៍នឹងបានជាសេចក្តីសុខចម្រើនទាំងមនុស្សទាំងសត្វទាំងសម្បត្តិធនធានធម្មជាតិទឹកដីប្រៃឈើសត្វប្រៃហើយក្នុងនោះគឺទាំងសង្គមជាតិនិងសាសនាគឺយើងសហការគ្នាដើម្បីកសាងការពារទឹកដីប្រៃឈើនិងសត្វប្រៃហើយដើម្បីបន់កសលដែរព្រោះការកសាងប្រពុតរុកគឺរមែងបានអានសង្ឆើនពុទ្ធពោជាមហាតេជោបូជាប្រពុតគឺនឹងមានដេជះឈ្នះអស់មាសត្រូវគ្រប់ទិសទីទោះបីមាសត្រូវណាប៉ុនប៉ងចងយាយីគឺរមែងខ្លោបខ្លាចរដ្ឋីចាញ់ជាស្ដាសូមអរគុណញាតិញោមដែលបានចូលបន់តាមរយៈអាត្មាភាពលួនសវ៉ាតប្រពុតរុកគឺក្នុងមួយព្រះអង្គចាប់ពី400ដុល្លារឡើងទៅហើយកលែងតម្កល់ប្រពុតរុកគឺក្នុងមួយទីតាំងគឺ250កលែងតម្កល់ញោមពោអញ្ចឹងរួមទាំងអស់ចូលប្រហែលជា600-700ដុល្លារនោះច្រើនពោអានេះយើងយកទំហំមធ្យមធម្មតាទេបើយកឲ្យធំជាងនេះគឺចូលពឿនច្រើនពោម៉េចឡាយដឹកណាម្ដងអូជាប់ហើយជិះបងហ៊ូនដប់ម្ដងអាមិនក៏មកធ្លាក់ឯងចូលផុកចូលព្រៃហ៎អូម៉ូតូដប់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 មានយមម៉ូតូនេះដប់តែក្នុងព្រៃទេក្នុងផ្សារក្នុងភូមិអត់ជិះកើទេខ្លាចហ្នឹងខ្លាចប៉លិសផាកព្រួយលោកអត់មានផ្លាកលេខអត់មានផ្លាកលេខទីម៉ូតូនេះម៉ូតូប៉ងព្រំហ៊ូនលោកតេញខ្លួនឯងដើម្បីការពារព្រៃឈើហើយក៏ជិះខ្លួនឯងដប់ខ្លួនឯងចាក់សាំងខ្លួនឯងកម្លាំងកាយវិជ្ជាចិត្តកម្លាំងថាវិការខ្លួនឯងទាំងអស់នេះជាការលះបង់មួយដ៏ស្មោះត្រង់ចំពោះទឹកដីព្រៃឈើសត្វព្រៃនៅក្នុងព្រៃសង្ឃសហគមន៍រុក្ខវឿននេះគឺព្រៃនេះគួងវងដោយសារព្រះសង្ឃហ្នឹងឯងច្រើនពោអញ្ចឹងបានប្តេជ្ញាគុណប៊ុនសលូតលោកមានសង្ឃដីកាក្នុងពិធីគម្រប់ខួប18ឆ្នាំពិធីបន់គម្រប់ខូប18ឆ្នាំនៃកិច្ចការពារប្រៃសង់រកវឿននេះលោកថាដោយសារប្រសង់ចូលរួមការពារទេបានសល់ប្រៃនេះហើយលោកថាបើដាក់មេប្រៃអស់មេអស់ប្រៃដាក់មេប្រៃអស់ប្រៃដាក់បរិស្ថានខ្ទេចខ្ទីបរិស្ថានអញ្ចឹងដល់ដាក់ប្រសង់សល់ប្រៃអញ្ចឹងទៅអញ្ចឹងប្រសង់លោកអត់ពុកលួយលោកអត់ប្រាក់ខែប្រាក់ថ្ងៃក៏ប៉ុន្តែលោកប្រើប្រាស់នៅបច្ច័យដែលញាតិញោមប្រគេនចង្ហាន់ដែលញាតិញោមប្រគេនឲ្យមានកម្លាំងលោកមកការពារប្រៃបានគួងវងគួរឲ្យកោតសរសើរញាតិញោមដូច្នេះឃើញតែឆន្ទៈមនសិការនឹងការលះបង់របស់ព្រះសង្ឃពួកព្រះសង្ឃមានត្រូវចាំបាច់តែចាំកូនចាំប្រពន្ធនេះអត់មានទេច្រើនពោដូច្នេះលោកបុះគឺបុះដើម្បីជួយជាតិបុះដើម្បីជួយសាសនាបុះដើម្បីកសាងវត្តវាពោឲ្យបុះដើម្បីការពារប្រៃឈើសត្វប្រៃផងដែរច្រើនពោការពារសិទ្ធិមនុស្សការពារយុត្តិធម៌សង្គមអីហ្នឹងក៏ប្រសងនឹងឯងហើយការប្រពុតទ្រង់គួងធរមាននៅឡើយគឺប្រពុតនឹងឯង
ប្រពុតនឹងឯងជាអ្នកការពារសិទ្ធិមនុស្សជាអ្នកការពារសិទ្ធិសត្វជាអ្នកការពារសិទ្ធិសម្បត្តិធនធានធម្មជាតិទឹកដីប្រៃឈើអូតើកន្លែងនេះមិនបានសើតលងព្រំហ៎ហ៎ព្រំអូកន្លែងនេះព្រំហ៎អាខាងនេះដីអ្នកស្រុកចុះខាងយកទៅអូដីហើយហ្នឹងអូមិនអាចមកវាទីបានទេអញ្ចឹងដល់ហើយតានេះនេះសាកាអូមកស្ដាប់ការយកខ្ញុំដល់កន្លែងកន្លែងបាក់នំអូបាក់នំដល់ព្រំភៀកខាងលិចព្រៃនៅខាងទៅខាងលិចកណ្ដាភៀកខាងលិចទៅយកដាក់កម្មការអ្នកជាមច្រកអូញោមគណៈកម្មការហ្នឹងអាគណៈកម្មការមាននឹងទាំងស្រីទៀតណាតែញោមប្រុសតើញោមប្រុសហើយញោមស្រីប្រពន្ធហីអូប្រុសទេហីអូសមានស្រីច្រានពោអាការធ្វើដំណើរជិះម៉ូតូឥឡូវដល់ទីស្នាក់ការមួយទៀតខាងស្នាក់ការបាក់នំបាក់នំមិននឹងបាក់នំអីទេនំអាទេសនំគោនំកបីហ្នឹងឯងហើយធាតអាការស្អាតដោយសារទីនេះគឺជាព្រំដីជាប់វាលស្រែអ្នកស្រុកព្រំដីហើយយើងតម្កល់ប្រពុតរុកຕົកនៅទីនេះមួយព្រះអង្គនឹងឯងឥឡូវសុំញាតញោមទេសនាកន្លែងតម្កល់ប្រពុតរុកព្រោះច្រានពោនេះញាតញោមភិក្ខានសិតតព្រះអង្គទ្រង់ឈោនឹងឯងព្រោះមើលទៅវាតនងហើយមានព្រះអង្គទ្រង់ប៉ែនភ្នែនពីរអង្គដែរមើលទៅទៀតមើលយកធុកចេញពីអសតិចមើលកន្លែងនេះគឺឧបាសកលោមេងហោឧបាសកលោមេងហោព្រមទាំងកូនចៅនៅទីក្រុងប៉ារីសប្រទេសបារាំងបងពោចឹងប្រពុតរូបទីតាំងតម្កល់ទុកមកកន្លែងទីដហើយពោមកកន្លែងទីដហើយគឺសទ្ធាជាថ្លាញោមឧបាសកលោមេងហោព្រមទាំងកូនចៅនៅទីក្រុងប៉ារីសប្រទេសបារាំងត្រួងឈោព្រះឈោនៅទឹះខាងលិចតំបន់បាក់នំនៃប្រៃសង់សហគមន៍រុកកវឿនបងបោះនៅពីមុខទីស្នាក់ការថ្ងៃវាចាំងមកជាប់ញោមថ្ងៃពោបាសកលោមេងហោច្រានពោជាងខាងនោះស្រែរបស់អ្នកស្រុកខាងនោះស្រែរបស់អ្នកស្រុកហើយនេះព្រំដីដែលប្រសង់លោកាបកាយដីដើម្បីធ្វើជាព្រំដីប្រៃសង់រុកកវឿនខាងនេះប្រៃសង់រុកកវឿនហើយច្រានពោនេះពោហើយទៅខាងនេះគឺអ្នកស្រុកនៅភូមិតែងតែបរទេសបរកោយួនជិះម៉ូតូឲ្យចូលទៅបេះផ្សិតបោយវឿជឿផ្ដៅខាងនេះពោទៅដាក់ខ្លួនទៅផ្កាទៅផ្កាទៅហើយចេញមកចាប់ទៅគូនៅកែបម៉ូតូក្នុងកែបម៉ូតូងាប់ទៅឡើងអីហ្នឹងទេ
បងនោះពោះស៊ីចេះគាត់តែចាំតែមិនបាននេះរត់លឿនតែមិនកែទីឡើងដើមកែទៅទីហ៎ឲ្យគាត់ចាំហ្នឹងចាក់ទៀតហ៎មានឲ្យលើចង់ឈើអីមិនទៅក៏លើក៏លើចង់ហ៊ូទីឡើងទៅលើចង់ចាប់ត្មងញោមហើយខំឲ្យទឹកសុទ្ធពីដបផឹកឲ្យប្រាប់ទៀតណាកុំឲ្យធ្វើអីខុសច្បាប់ខុសច្បាប់ហើយនេះមើលសណ្ដានឲ្យសត្វឯងបានមកជូបលោកវិញណាមកកុំអីជិតរយហើយបែរខ្លះអត់ទេត្រូវហើយអឺកបទៅលេងទូលេងឡានតែមេទេត្រូវគូសបើយើងអត់ចាប់វាទៅមិនបានយើងចាប់ហ្នឹងហៅលោកគ្រូកែម៉ូតូកណាអឺខ្ញុំខំបាត់លើញោមឈ្មោះអីតកូតលោកទៀតអីព្រៃទៅព្រៃខាង5ខ្ញុំវែនឲ្យបោបាញ់ហើយយកខ្នោចាប់បាត់ព្រៃយើងចន្ទ្រាមើលមកមើលចូលគ្នាជុំគ្នាអញ្ចឹងមកចាក់គួតណាញោមណាតើទៅណាមកណាទៅមកកើតអូផាលតើកើតអូផាលតើយើងបែរគុំនេះសិនមិញមកឡើងទៅគឺចាប់មិនត្រង់ទៅរពូនត្រង់ដែរបាក់នេះបាក់នេះមិនទុនទៅជឿរគុណជឿអែមគុណអែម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 គុណណាកណាអត់មានលោកគ្រូខ្ញុំខ្ញុំមាននោះដែរក្រាស់នោះលិខិតអែលិខិតមាននោះគេគេសន្យាអស់ហើយលោកគ្រូសັດអានេះលោកគ្រូនេះខំថាអស់ហើយលោកគ្រូមកត្រកួតទេសັດត្រកួតបានយកតោបានយកមកនៅទីនេះខ្ញុំជឿយកអស់ចាក់ដា2019ជាថ្ងៃលោកណែខំថាបានយកមកថាខាងនេះនេះយកអស់តែកណាដឹងហើយប៉ុន្តែថាអូនណាមកជិះម៉ូតូមកលោកគ្រូជិះតាមផ្លូវនេះមកជិះជិះតាមផ្លូវនេះក៏បានដែរលោកគ្រូតាមផ្លូវយើងកាយព្រំនេះมันបាននឹងកញ្ចោះនេះនឹងកញ្ចោះនេះបាក់នេះមែនលោកគ្រូអូនណាពីនេះគ្រប់តែ5បាច់គឺការបោះមានយកខាងទូកណាមកពីនោះលោកគ្រូត្រៃនៃឧបករណ៍ណាមានផងនោះណាប្រាប់ពីយកថាញោមកុំចូលព្រឹងឡើងចូលកាន់របស់ឧបករណ៍ច្រើននេះមុនទៀតចូលទៅក្នុងហើយលោកប្រតិមិនដឹងប្រាប់ត្រង់ត្រង់ថាញោមកុំចូលឯងចាប់កណាចាំមើលកណានេះសរសេរឈ្មោះទុកព្រោះណាអរតាតាំងគុំព្រោះកណាទៅកណាអ
តាមចាស់ម៉ូតូញូមួយញូមកគាត់ជួបជុំមុខទៅមុខអឺឈ្មោះអីស្ដីរីហ៎មកឈ្មោះអីរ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 ីអាចរានពោញាតញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតទាំងក្នុងប្រទេសក្រៅប្រទេសហើយចំណុចនេះទីតាំងនេះគឺជាទីកន្លែងតម្កល់ព្រះពុទ្ធរូបទុកមួយព្រះអង្គទៀតនៅប៉ែកខាងលិចនៃព្រៃសង់សហគមន៍រុក្ខវឿនជាប់នឹងក្រវ៉ាត់ព្រំក្រវ៉ាត់ព្រំចំណុចបាក់នំញាតញោមឃើញហើយនេះគឺកន្លែងដែលព្រះលោកកាយព្រំធ្វើជាព្រំដីព្រំបតួលហើយទៅខាងនោះគឺភូមិបាក់នឹមនោះផ្លូវខាងនោះហើយស្រែស្រូវអ្នកភូមិអ្នកស្រុកច្រើនពោខាងនោះគឺភូមិបាក់នឹមអញ្ចឹងយើងក៏លេចមើលមកទស្សនភាពនៃទីតម្កល់ព្រះពុទ្ធរូបទុកនៅទីនេះគឺសទ្ធាជ្រះថ្លាញោមឧបាសកលោមេងហូញោមឧបាសកលោមេងហូព្រមទាំងកូនចៅនៅទីក្រុងប៉ារីសប្រទេសបារាំងហើយទីនេះខាងនេះគឺទីស្នាក់ការភៀកកលិចនៃបាក់នំច្រានពោទីស្នាក់ការហើយនោះលោកកំពុងតដកហូតបានសັດត្រកូត2ដែលអ្នកស្រុកអ្នកភូមិកាត់ចូលទៅបេះជឿចង់ជឿទឹកហើយហាមដាច់ខាតមិនឲ្យចាប់សັດព្រៃមិនឲ្យបបាញ់សត្វព្រៃមិនឲ្យដាក់អន្ទាក់សត្វព្រៃតែពួកគាត់បើជាចាប់សត្វត្រកូត2ចងក៏ពាត់ឡាបផ្សេងដាក់តាមម៉ូតូហើយយើងចាប់បានច្រើនពូអញ្ចឹងនេះញាតញោមទស្សនភាពប្រពុតរុកតម្កល់ទុកក្នុងទីនេះគោជាទីជ្រះថ្លានេះឈ្មោះច្រើនពូឈ្មោះគឺពោញាតញោមឃើញហើយប្រពុតរុកកសាងពីថ្មភ្នំណាឈ្មោះគឺបាសកលោមេងហូអូបាសឡូមេងហូព្រមទាំងកូនចៅនៅទីក្រុងប៉ារីសប្រទេសបារាំងច្រើនពោអរគុណញាតញោមសម្បានមាកផលកសលផលបុណ្យអាយុវណ្ណៈសុខៈពលៈកើតមានដល់លោកនេះបានសុខចម្រើនមានអត់ខំអីហើយតកូតនេះអាតតជាចាំបាយកាមេរ៉ាម្នាក់អញចាប់តកូតតិចមើលកំនេះណាពួតអូឡងនេះអស់ហ្នឹងចុះអានោះធ្វើម៉េចចាមកតោះមកប៉ះលើដែរមាន13គីឡូ4គីឡូតែយើងបានមួយទៅវិញប៉ុងណាគ្រូមិនទៅក៏ដល់អានេះតបោច្រើនពោបានទេតបោដូចពោះអញ្ចឹងហ៎ហើយនេះដកហូតបានថ្ងៃនេះច្រើនពោអញ្ចឹងយើងឲ្យអភ័យទានអភ័យទោសដល់សពសัตว์ដូច្នេះយើងអត់អាចធ្វើអំពើខុសច្បាប់បានទេប្រៃឈើប្រៃសង់រុក្ខវឿននេះយើងឲ្យបោចវឿជឿផ្ដៅបេះមើមឈើស្លឹកឈើអាចនេសាទត្រីអីបានប៉ុន្តែឧបករណ៍ត្រូវច្បាប់តែនេះបែរជាមកចាប់សត្វប្រៃញញោមសត្វតកូតចាត់ទុកថាមានសំណាងហើយបានជួបប្រសងហើយលោកជួយស្រោចស្រង់លោកជួយការពារប្រៃឈើសัตว์ប្រៃហើយថ្ងៃនេះថ្ងៃបុណ្យអាយ៉ាកុំខំគ្នាហើយថ្ងៃសិលទៀតណាកុំខំគ្នាវើយគ្នាមិនមែនចាប់ឯងនេះនេះលែងវិញបែកទៀតលែងវិញហើយប៉ណ្ណបើវាគៀងដៃវាដឹងចឹងជើង
គៀងជើងដាំងមើលយោទឹកសតមកវាផឹកមកកប៉ុងមកយោទឹកទឹកសតមកកាឡូវានេះវានេះវាណែមកព្រឹកហើយវាអត់មានអីផឹកណាអឺមិនសឹងស្គួតទេលោកគ្រូមិនសឹងសងអីចូលស្រុកកណាធ្លាប់មិនសងមិនសងប៉ិនប៉ិនកពើណាជាតិប៉ិនកពើណាស្រុកតលេអឺមកដាក់ទឹកមកមកសោតធួយវាអឺសាពេសតាវរិហន្តុសត្វសត្វទាំងអស់កំបីមានទុកកំបីមានភ័យកំបីមានសោកសត្វទាំងឡាយដែលដល់ហើយនៅសេចក្តីទុកសូមមកជាសត្វបាត់ទុកទៅដែលដល់ហើយនៅភ័យសូមមកជាសត្វបាត់ភ័យទៅអូមកគេថ្មិចភ្នែកដែលដល់ហើយនៅសេចក្តីសោកសូមមកជាសត្វបាត់សេចក្តីសោកទៅអូឥឡូវនៅជាប់ចំណងនៅឡើយទេពោះតស្រាយចំណងវារួតចឹងត្រូវយកទៅធ្វើពិធីប្រឡែងត្រឹមត្រូវព្រេចគុណប៊ុនសលូតអ្នកចាត់ចែងយើងគាត់អត់ចាប់ទេគឺថ្ងៃនេះព្រះអង្គព្រំហ៊ួនព្រះអង្គព្រំហ៊ួនកៅប៉លិសសងហើយឥឡូវនឹងឡើងដល់ប៉លិសសងព្រៃឈើរុក្ខវឿនហើយឈានដល់ច្រកហើយឈានច្រកឥឡូវលោកចាប់ប៉លិសអស់នៅចាប់កភ្លើងគេក៏ចាប់បថៅគេក៏ចាប់ឥឡូវចាប់ពោះថ្ងៃនេះយើងដើរល្បាតព្រៃផងមើលពពុតរុកតំកល់ទុកក្នុងព្រៃផងហើយដកហូតសัตว์ព្រៃបាន2មានកម្លាំងកាហែងតិចតិចទៀតចាំលេងផឹកទឹកគេមើស្លូតផងណាអានេះមិនតាន់អស់ធំទេហ្មងតាន់អស់ធំទេណាអូអានេះជំទួងហីអន្តមវ័យកោម៉ាអញ្ចឹងអូវ័យចន្លោះហើយវ័យជំទួងឯងយោមិនទឿនពេញកំឡោះពេញកំមុំហើយក៏មិនទឿនធំអស់ដែរអានេះធំអស់ធំហ៎មិនដាក់ដាក់ស្អីទៅធំអស់ធំមិនដាក់5គីឡូអូអានេះ4 5គីឡូនោះអស់ធំមើលចូលលោកតានេះតែក្ដិញដល់បាក់ពោយើងក៏បីរួមគ្នាថែរសាការពីប្រៃឈើសัตว์ប្រៃឲ្យបានគង់វងតរៀងទៅហើយថ្ងៃនេះថ្ងៃបុណ្យរុក្ខទេវីផងច្រើនពោហើយជាថ្ងៃសិលទៀតថ្ងៃសិលផងថ្ងៃបុណ្យរុក្ខទេវី9កក្កដា2019ដែលជាថ្ងៃយើងដាំកូនឈើរុក្ខទេវីជាតិច្រើនពោដូច្នេះអបអសាទរថ្ងៃបុណ្យរុក្ខទេវីហើយដោះលែងសត្វព្រៃដែលចាប់បានពីញាតញោមនៅភូមិបាក់នឹមគាត់ដើរបេះជឿហើយគាត់លពើសដៃជើងទៅចាប់សត្វលោកហ្នឹងហើយសត្វនេះសត្វលោកកាពីឥឡូវលោកដកហូតពូយ៉ាត្រូវទឹកទៅដូចស្រស់ប្រព្រឹមហ្មងញោមប្រព្រៃហ្មងណាអូទាំងមនុស្សទាំងសត្វសត្វត្រូវការទឹកដើម្បីរស់ហើយសត្វមើលទៅត្រូវទឹកទៅដូចមានកម្លាំងហ្មងប៉ះមិនទាន់លែងទេចាំឲ្យដូចគុណប៊ុនសលូតអ្នកលែងណានេះសិនណាពណ៌នៅថ្ងៃនេះគឺអឺញាតញោមចឹងទីតាំងតម្កល់ប្រពុតរូបຕົកនៅក្នុងប្រៃសង់រុក្ខវឿនភៀកខាងលិចញាតញោមប្រុសស្រីឃើញហើយអរគុណញោមមបាសក់លោមេងហូញោមមបាសក់លោមេងហូនៅទីក្រុងប៉ារីសប្រទេសបារាំងដែលបានចូលបន់កសាងប្រពុតរូបតម្កល់ទុកនៅទីនេះហើយយើងតម្កល់ទុកបាន8អង្គ
ហើយបើញាតិញោមមានសទ្ធាបន្តទៀតសូមតាកតងមកកាន់អាត្មាភាពលួនសុវាតដើម្បីចូលបុណ្យកសាងព្រះពុទ្ធរូបតទៅទៀតដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខសេចក្តីចម្រើនដល់ទឹកដីប្រៃឈើនិងសត្វប្រៃតរៀងទៅច្រើនពោ